បាទថ្ងៃនេះដែរខ្ញុំសូមគោរពជម្រាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញដំណោះស្រាយទៅលើបញ្ហា font Telegram ដែល display ទៅតូចអញ្ចឹងក្នុងម្ដងពេលបច្ចុប្បន្ននេះក្រុមហ៊ុន Telegram បានធ្វើការ update ហើយក្នុងពេលនេះផងដែរគឺវាបានធ្វើឲ្យយើងកាន់តែមានភាពងាយស្រួលទៅលើការផ្លាស់ប្ដូរពុម្ពអក្សរของការ displayនៅក្នុង Telegram ដើម្បីឲ្យវាធំឲ្យយើងងាយស្រួលមើលឬក៏ដាក់ពុម្ពអក្សរណាមួយដែលយើងពេញចិត្តក្នុងការប្រើប្រាស់ឥឡូវយើងចាប់ផ្ដើមមើលតែម្ដងតើយើងដូររយរបៀបណាដែរអញ្ចឹងឥឡូវជាដំបូងអ្នកនរអស់អ្នកត្រូវបើក Telegram មកបាទបន្ទាប់ពីបើក Telegram ហើយអ្នកនរអស់គ្នាចូលនៅក្នុងកន្លែងចំណុច Tray 3នេះបាទ Tray 3អ្នកនរអស់គ្នាយកពាក្យ Sitting យកពាក្យថា Chat Sittingបាទបន្តមកទៀតអ្នកនរអស់គ្នាកន្លែង family font នេះបាទបាទអញ្ចឹងកន្លែង family font យើងដាក់ពុម្ពអក្សរដែលយើងពេញចិត្តមកឧទាហរណ៍ខ្ញុំដាក់ថាខ្មែរ OS បុកគោ and sale ហើយតមកយើងនឹងធ្វើការ restart Telegram អញ្ចឹង Telegram របស់យើងនឹងត្រូវបានដូរទៅជាពុម្ពខ្មែរបុកគោហើយធំងាយស្រួលយើងមើលផងដែរអញ្ចឹងឥឡូវចាំដូរទៅពុម្ពផ្សេងទៀតបាទ setting chat setting font family ខ្ញុំដាក់តែខ្មែរ OS ស៊ីមរៀបបាទចុច sale ធ្វើការ restart បាទនោះនឹងវាពុំសររបស់យើងវានឹងធំបាទអរគុណច្រើនសម្រាប់ការអនុវត្តទៅលើការផ្លាស់ប្ដូរពុំសរនៅក្នុង Telegram នេះផងដែរ